ជំរាបសួរបងប្អូនទាំងអស់គ្នាចាសម្រាប់វីដេអូនេះដែរនេះខ្ញុំសូមណែនាំជាមួយនឹងប្រភេទទូដៃសុវត្ថិភាព Brand Hand Me Safe ដែលជាផលិតផលរបស់ប្រទេសកូរ៉េសុទ្ធ 100% ល្អធន់នៅក្នុងការប្រើប្រាស់ដោយបច្ចេកវិទ្យាថ្មី ប្រព័ន្ធ Sound Digital Lock ផងដែរ ដែលមានការធានាជូនរយៈពេល 3 ឆ្នាំទៅលើប្រព័ន្ធ Sound អាចការពារភ្លើងបានរយៈពេល 2 ម៉ោងក្នុងសីតុណ្ហភាព 37 អង្សាសេ មានចាប់ពី 90 គីឡូរហូតទៅដល់ 280 គីឡូសម្រាប់ប្រភេទទឹកថ្នាំគឺប្រើដោយបច្ចេកវិទ្យាថ្មី Power Coating ដែលអាចការពារស្នាមឆ្កូតនិងស្នាមប្រឡាក់បានយ៉ាងល្អផងដែរ ប្រសិនបើបងប្អូនមានតម្រូវការចង់យកទៅលក់បន្តឬក៏ចង់យកទៅប្រើប្រាស់ ហើយទំនាក់ទំនងមកលេខទូរស័ព្ទនៅក្នុងវីដេអូនេះបានចាសសូមអរគុណ